អនុញ្ញាតគោរពនឹងជម្រាបសួរអស់លោកលោកស្រីអ្នកនាងកញ្ញានិងប្រិមត្តទាំងអស់គ្នាជាទីមេត្រីវាស្នាមើលមិនឃើញមែនកសិករក្រៃក្រខ្លាយជាអ្នកមានភ្លៀមភ្លៀមដោយសារតែរើសបានរបស់នេះចាថានេះគឺជាអ្វីនោះបានជាមានតម្លៃច្រើនដល់ម្លឹងឥឡូវយើងតាមដានព័ត៌មានលម្អិតទាំងអស់គ្នា បើយោងតាមការបង្ហោះនៅលើបណ្ដាញសង្គមតេតតងទៅនឹងកសិករពីអ្នកប្តីប្រពន្ធបាននាំគ្នាដើររើសអុសស្រាប់តែចៃដន្យពួកគេប្រទះឃើញរបស់មួយស្រដៀងនឹងស្បីក្តោមតែចម្លែកត្រង់ថាសម្បកខាងក្រៅរបស់វាឡើងរឹងតែសាច់ខាងក្នុងបែរជាទន់ៗឃើញចម្លែកចម្លែកបែបនេះគាត់នឹងភរិយាបាននាំគ្នាយកវាមកផ្ទះ ហើយពួកគាត់គិតក្នុងចិត្តថាគឺជាផ្សិតពិសេសអ្វីមួយស្រាប់តែយកមកដល់ផ្ទះកូនស្រីរបស់គាត់ក៏បានថតរូបចម្លែកនេះបង្ហោះក្នុងបណ្ដាញសង្គមសង្ឃឹមថាមានអ្នកណាដែលបានស្គាល់វាច្បាស់លាស់ប៉ិតណាក្រោយពីធ្វើការបង្ហោះហើយក៏មានអ្នកស្គាល់និងមានអ្នកបញ្ជាក់ថានោះគឺជាផ្សិតលីងជឺឬលីងជឺសាញ់ ក្រោយពេលអ្នកជំនាញបានពិនិត្យរួចហើយក៏ធ្វើឲ្យព័ត៌មាននេះល្បីពេញបណ្ដាញសង្គមហើយក៏មានអ្នកសុំទិញក្នុងតម្លៃខ្ពស់បំផុតគឺ3លានហាន់ប្រមាណជិត60,000ដុល្លារប៉ុន្តែលោកបានធ្វើការបដិសេធមិនព្រមលក់ឡើយព្រោះលោកគិតថាថ្ងៃណាមួយមានអ្នកហ៊ានទិញថ្លៃជាងនេះចាតាមពិតរបស់ចម្លែកចម្លែកនេះ វាគឺជាផ្សិតមួយប្រភេទដែលមានតម្លៃខ្ពស់ខ្លាំងមែនទែនដែលគេហៅថាផ្សិតលីងជឺឬលីងជឺសាញ់មានគេឲ្យតម្លៃដល់ទៅជិត60,000ដុល្លារទៅហើយប៉ុន្តែកសិកររូបនេះនៅតែមិនទាន់លក់ដើម្បីរងចាំតម្លៃណាមួយដែលខ្ពស់ជាងនេះទៀតចាហើយតេតងនឹងព័ត៌មាននេះដែរក៏សូមបញ្ចប់តែត្រឹមនេះអរគុណបងប្អូនទាំងអស់គ្នា សូមចុច Subscribe និងរូបកណ្ដឹងដើម្បីទទួលបានព័ត៌មានថ្មីៗផ្លែៗជាបន្តទៀតសូមអរគុណសូមគោរពលា